រុនធុនមកចាស់អង្គក្រពើដើហាត់ប្រាណសុកសុករអិលជើងធ្លាក់ចូលអង្គក្រពើខាត់ស៊ីមរៀបបោះយងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមានហេតុការណ៍ដល់រុនធុនមួយបានកើតឡើងទាំងព្រឹកប្រលឹមក្នុងបរិមណ្ឌលដែលជាម្ចាស់អាជីវកម្មចិនចំក្រពើបានរអិលជើងធ្លាក់ចូលនៅក្នុងអង្គក្រពើហើយក៏ត្រូវបានវងក្រពើខ្លួនឯងនាំគ្នាត្របាក់ខំបរិសុររងគ្រោះបណ្តាលឲ្យស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុ បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង5:30នាទីព្រឹកថ្ងៃទី26ខែឧសភា2023ស្ថិតនៅប៉រវេនក្រៅផ្ទះរបស់ជនរងគ្រោះក្នុងភូមិពោបន្ទាយជ័យសង្កាត់សៀមរាបខេត្តសៀមរាបសេចក្តីរាយការណ៍បន្តថាជនរងគ្រោះខាងលើនេះមានឈ្មោះថាលุนណាំភេទប្រុសអាយុ70ឆ្នាំមុខរបរគឺជាអ្នកកសិដ្ឋានចិញ្ចឹមក្រពើនិងជាគណៈកម្មាធិការវត្តពោបន្ទាយជ័យក្នុងភូមិពោបន្ទាយជ័យសង្កាត់សៀមរាប បើតាមប្រភពពីប្រជាពលរដ្ឋដែលបានឃើញហេតុការណ៍នោះបានឲ្យដឹងថាមុនពេលកើតហេតុពួកគាត់ទាំងពីរអ្នកប្តីប្រពន្ធនាំគ្នាដើរហាត់ប្រាណនៅលើអាងក្រពើដោយសបមួយដងគណៈពេលនោះប្រពន្ធរបស់គាត់ចុះទៅមុននៅសល់តែគាត់ដែលជាបារះរងគ្រោះបានយកឬសីមុខចាក់ពីលើសัตว์ក្រពើប្រហែលវាកំពុងតែពងស្រាប់តែបាក់ដងឬសីនោះហាក់ដូចជាធ្វើឲ្យវាខឹង ក៏ខំក្រវិក្រវត្តឬឫសនោះតែម្ដងបណ្ដាលឲ្យគាត់រុឲ្យជើង ঠে កចូលនៅក្នុងអាងរបស់ពុវិ។សាទក្រពើស្មានថាជាចំណៃក៏នាំគ្នាស្ទុះមកខំបោកធ្វើឲ្យបាក់ដៃទាំងសងខាងធ្លាយពុវិញ្ញនឹងខ្ទេចកបាស្លាប់ព្រាមព្រាមមួយរំពេច។ ប្រពភដដាលបន្តថាបន្តពីសັດក្រពើខំបោកជន់រងគ្រោះបណ្ដាលឲ្យស្លាប់ភ្លាមៗនោះពួកគាត់នៅចិត្តខាំងបានស្រ័យឆោឡោទៅប្រពន្ធគូនជន់រងគ្រោះនាំគ្នាយកដំបងមកវាយដេញសัตว์ក្រពើនោះចេញដើម្បីរំដោះយកសាកសពជន់រងគ្រោះមកដាក់មុខផ្ទះរួចរៀបចំរួចរៀបចំធ្វើបុណ្យតាមប្រពៃណីគួរបញ្ជាក់ផងដែរថានៅផ្ទះរបស់ជន់រងគ្រោះគឺមានប្រមាណជាជាង20អង្គ និងមានសាច់ក្រពើធំធំប្រហែលជាង1000ក្រពើឯណោះនេះបើតាមការឲ្យដឹងពីកូនចៅជនរងគ្រោះនៅកន្លែងកើតហេតុបច្ចុប្បន្នសពជនរងគ្រោះត្រូវបានក្រុមគ្រួសារកំពុងរៀបចំធ្វើបនតាមប្រពៃណីនៅគេហដ្ឋានរបស់ជនរងគ្រោះផងដែរ